ការ stress ចំពោះរឿងការងារការគេងមិនបានគ្រប់គ្រាន់ការញ៉ាំអាហារមិនបានត្រឹមត្រូវមិនមានពេលហាត់ប្រាណឲ្យបានទៀងទាត់តើអ្នកដឹងទេថាទម្លាប់ទាំងនេះបានផ្ដល់ផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរចំពោះសុខភាពរបស់អ្នកហើយវានឹងបង្កជាជំងឺធ្ងន់ធ្ងរជាច្រើនហើយការចំណាយសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យក៏មានតម្លៃខ្ពស់និងបន្តកើនឡើងខ្លាំងចុះប្រសិនបើការចំណាយទាំងនោះមិនអាចរ៉ាប់រងបានតើយើងត្រូវដកប្រាក់សន្សំខ្ចីធនាគារឬលក់ទ្រព្យសម្បត្តិផ្សេងៗដើម្បីព្យាបាលខ្លួនឬសួស្តីខ្ញុំគឺ AIA សម្រាប់សុខភាពតើខ្ញុំមានអ្វីពិសេសដែលផ្ដល់ជូនអ្នក1គឺជាគម្រោងធានារ៉ាប់រងសុខភាពពេញមួយជីវិតដំបូងគេបង្អស់នៅលើទីផ្សារដែលធានាបន្តសុពលភាពរហូតដល់អាយុ100ឆ្នាំ2ផ្ដល់ការលើកទឹកចិត្តរហូតដល់10ដងសម្រាប់ការមិនទាមទារសំណង3ការទូទាត់ថ្លៃចំណាយដោយមិនប្រើប្រាស់សាច់ប្រាក់នៅតាមបណ្ដាញមន្ទីរពេទ្យដៃគូទាំងក្នុងនិងក្រៅប្រទេស4សេវាគ្រប់គ្រងនិងប្រឹក្សាការព្យាបាលផ្ទាល់ខ្លួនដោយឥតគិតថ្លៃ5ព័ត៌មាននៃបណ្ណសន្យាធានារ៉ាប់រងនិងការធ្វើសំណងតាមកម្មវិធីទូរស័ព្ទ AIA Plus 6ការពារសមាជិកគ្រួសារអ្នកបន្ថែមក្រុមបណ្ណសន្យាតែមួយ7សេវាជំលះទៅមន្ទីរពេទ្យសង្គ្រោះបន្ទាន់និងសេវាដឹកត្រឡប់មកវិញបន្ថែមពីលើការការពារសុខភាពខ្ញុំក៏ផ្ដល់ការការពារគោលទៅលើមរណភាពឬពិការភាពទាំងស្រុងនិងអចិន្ត្រៃយ៍អ្នកអាចជ្រើសរើសទំហំការពារទៅតាមតម្រូវការនិងមានពីរជម្រើសដូចជាការចូលរួមចំណែកនៃការចំណាយ Co-payment អ្នកគ្រាន់តែចូលរួម10%នៃថ្លៃចំណាយព្យាបាលក្នុងមួយព្រឹត្តិការណ៍រហូតដល់កម្រិតអតិបរមាក្នុងការចេញពីហោប៉ៅផ្ទាល់ខ្លួនកម្រិតមិនធ្វើសំណង Deductible អ្នកគ្រាន់តែបង់លើសេវាថែទាំសុខភាពខ្លួនឯងជាមុនសិនជាមួយនឹងជម្រើសកម្រិតមិនធ្វើសំណងឆ្នាំមួយឆ្នាំតើ AIA សម្រាប់សុខភាពផ្ដល់ជូនអត្ថប្រយោជន៍អ្វីខ្លះដល់អ្នក1អត្ថប្រយោជន៍ធានារ៉ាប់រងអាយុជីវិត2អត្ថប្រយោជន៍ធានារ៉ាប់រងលើពិការភាពទាំងស្រុងនិងអចិន្ត្រៃយ៍3អត្ថប្រយោជន៍ការសម្រាប់ព្យាបាលជំងឺក្នុងមន្ទីរពេទ្យនិងវះកាត់4ព្យាបាលជំងឺដែលមិនចាំបាច់សម្រាកនៅក្នុងមន្ទីរពេទ្យ5ការព្យាបាលជំងឺសង្គ្រោះបន្ទាន់6ថ្លៃព្យាបាលពេលសម្រាលកូន7ការព្យាបាលបង្កឡើងពីឬដោយពាក់ព័ន្ធនឹងវីរុស HIV HIV ឬ AIDS អតិថិជនមានភាពងាយស្រួលក្នុងការទូទាត់សំណងពីជម្រើសដូចជា1ការទូទាត់ប្រាក់ត្រឡប់មកវិញអតិថិជនទទួលការព្យាបាលនិងទូទាត់ថ្លៃព្យាបាលជាមួយនឹងមន្ទីរពេទ្យជាមុនសិនបន្ទាប់មកគាត់អាចដាក់សំណើទាមទារសំណងមកកាន់ក្រុមហ៊ុនធានារ៉ាប់រងផ្ទាល់ឬតាមរយៈ AIA Plus 2ការទូទាត់ដោយមិនប្រើប្រាស់សាច់ប្រាក់ cashless ងាយៗដោយអតិថិជនគ្រាន់តែបង្ហាញការធានារ៉ាប់រងផ្នែកវេជ្ជសាស្ត្រនៅមន្ទីរពេទ្យជាដៃគូមុននឹងធ្វើការព្យាបាលហើយអតិថិជនអាចទទួលការព្យាបាលភ្លាមៗដូច្នេះដើម្បីស្វែងយល់ពីខ្ញុំឲ្យកាន់តែច្បាស់សូមជួបជាមួយទីប្រឹក្សាដែលប្រកបដោយវិជ្ជាជីវៈរបស់ AIA ដើម្បីទទួលបានការប្រឹក្សានិងការពារពីខ្ញុំ AIA សម្រាប់សុខភាព។